ងឆ្ងល់ណាស់ហើយវិញអូននៅនឹកទីបងពេលនេះមិនល្អមែនទេទើបមានមេពីអូនកត់បារំស្ងួននឹកដល់លូនគ្រប់នាទីខ្លាចគ្រូបងទួងចិត្តចូលវិតែពេលនេះអូនបែរជានឹកនាងចាំបាស្រឡាញ់សង្គមរំលឹកអ្នកចាស់វិឈឺចាប់ណាពេលអូនរំលឹកបែបនេះព្រោះពេលនេះបងស្រឡាញ់អូននឹងប្រលឹងអែតវីអូននៅតែរំលឹកពីគេនោះស្រឡាញ់គ្នាកុំគិតពីរឿងអាតិនសំខាន់ពេលនេះប្រសិនអូនគឺជាបងកុំទៅរំលឹកពីអាតិននួនល្អងព្រួងអិចអូនគឺជាប្រ